ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺមកបង្ហាញពីរបៀបបណ្ដុះបាទក្របបាទក្រូចចិនណាអានេះគេហៅក្រូចចិនខ្ញុំធ្លាប់ហៅអញ្ចឹងក៏ហៅអញ្ចឹងបាទអញ្ចឹងដើម្បីបណ្ដុះវាបានយើងត្រូវហែកវាអញ្ចឹងមកបន្តមកទៀតយើងដកយកតែក្របណាពុកម៉ែបងប្អូនបាទហ្នឹងហើយពេលដែលយើងដកយកក្របបែបនេះហើយបាទក្នុងចំណោមទាំងអស់ហ្នឹងបើសិនជាក្របណាស្វិតអត់មានអីខាងក្នុងយើងដកចេញមកហើយក្នុងចំណោមទាំងអស់នេះគឺជាការបណ្ដុះជាទូទៅដែលខ្ញុំបានបណ្ដុះគឺវិធីទី1យើងអាចកាត់វាឲ្យបែកមាត់ចាបណាហ្នឹងហើយកាត់ចុងចុងវាប៉ុន្តែវិធីហ្នឹងភាគច្រើន10ក្របអីចឹងដោះ2ដោះ3អីចឹងទៅជួនកាលវាដាច់ប្រឡូកណាបាទហើយវិធីនេះគឺវិធីដែលល្អបាទខ្ញុំយកដាក់វាត្រាំជាមួយនឹងប្រទាលកន្ទុយក្រពើទៅបន្ទាប់មកទៀតបាទមកសន្ទុះប្រហែលជាជោគជួមចឹងទៅហើយយើងយកវាមកដាក់នៅលើដីគឺជាការស្រាច់បាទឃើញទេបាទចឹងក្នុងចំណោមក្របទាំងអស់ហ្នឹងគឺដោះយ៉ាងហោចណាស់ក៏បាន 50% ដែរថា10ក្របអញ្ចឹងគឺយ៉ាងហោចណាស់ក៏បាន5 6ក្របដែលដោះបាទឬក៏ដោះទាំងអស់តែម្ដងបាទដោយសារតែយើងការទុកដាក់ផងយើងគឺនៅក្នុងមលុបដែលមានពន្លឺចូលបាទហើយរាល់ការបដោះទាំងអស់មិនថាផ្សាំមិនថាកាត់តមិនខាអ្វីទេបាទអាកាត់យកមកបដោះណាបាទអាហ្នឹងគេត្រូវដាក់ក្នុងមលុបដែលមានពន្លឺចូលបាទនៅក្រោមដើមឈើក៏បានក្រោមធូបផ្កាក៏បានហើយនៅក្នុងមលុបតែមានពន្លឺនេះអញ្ចឹងមលុបអញ្ចឹងតែមានពន្លឺចូលអញ្ចឹងបាទអញ្ចឹងយើងដាក់អញ្ចឹងទៅកប់ដីទីទៅស្រោចទឹកជាការស្រាច់បាត់ហើយអញ្ចឹងរយៈពេល15ថ្ងៃបាទ15ថ្ងៃឃើញថាក្របវាដុះមែនបាទដុះច្រើនអត់មានបាត់ទេប៉ុន្តែដោយសារតែក្របខ្លះគឺត្រូវបានទឹកគេហៅនេះណាបាទខ្ចងបាទខ្ចងទូចទូចហ្នឹងវាស៊ីដាច់អញ្ចឹងទៅបាទអញ្ចឹងសង្ឃឹមហើយបាទក្រូចចិនយើងគឺដុះហើយបាទហើយខ្លះក៏មិនទាន់ទម្លាក់គេហៅទម្លាក់ក្របវាចេញណាបាទអញ្ចឹង15ថ្ងៃខ្ញុំគិតថារៀងយូរបន្តិចហើយពុកម៉ែបងប្អូនបាទរាល់ដងគឺដល់មួយអាទិត្យអីឬ8ថ្ងៃអីហ្នឹងគឺចេញហើយឥឡូវថ្ងៃបន្តមកទៀតគឺឃើញថាដើមវាកាន់តែធំហើយប៉ុន្តែអ្វីដែលយើងត្រូវការពារបំផុតនោះគឺដង្កូវបាទសត្វដង្កូវគឺមកលឿនមែនតើបាទពុកម៉ែបងប្អូនមកអត់បានទេបាទដង្កូវគឺលឿនណាស់ហើយជាពិសេសគឺស្មៅបាទស្មៅយើងត្រូវដកចេញអញ្ចឹងណាបាទអញ្ចឹងដើម្បីឲ្យដោះលឿនអញ្ចឹងយើងដាក់ក្នុងមលុបដែលមានពន្លឺចូលហើយស្រោចទឹកមួយថ្ងៃ2ដងឬ3ដងក៏បានដែរតាមរយៈបើសិនជាវាសោះទឹកអីអញ្ចឹងណានេះរយៈពេល23ថ្ងៃហើយពុកម៉ែបងប្អូនអាចដកដើមធំធំយកទៅដាក់នៅថង់បំពន់បានហើយបំបែកដើមវាណាបាទអញ្ចឹងខ្ញុំថតបានត្រឹម23ថ្ងៃនេះទេដោយសារតែយើងបានបំបែកពូជអត់បានដែរថតអត់ចែកជូនពុកម៉ែបងប្អូនបានទស្សនាទេដោយសារតែភ្លៀងអញ្ចឹងទៅក៏អត់បដ ாய் ទៅបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនមើលហើយអាចអនុវត្តបានអញ្ចឹងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយបាទ